ដល់ស្រូវគឺក្រុមជំនុំរបស់ព្រះជាម្ចាស់កិច្ចការ28ក្រុម28ដូច្នេះសូមបងប្អូនថែរក្សាខ្លួនឯងលោកគ្រូលោកគ្រូសុជាតិសូមថែរក្សាខ្លួនឯងហួយបានទៅថែរក្សាក្រុម8គ្រូសនិតថែរក្សាខ្លួនឯងបានថែរក្សាក្រុមជំនុំក្តីសង្ឃឹមដល់រស់ក្នុងព្រះគ្រីខ្ញុំថែរក្សាខ្លួនឯងទុបអាយុវែងទៅថែរក្សាក្រុមជំនុំបានអាមែនទេ នឹងថែរក្សាក្រុមអ្នកជឿទាំងមូលកុំស្រឡាញ់តែក្តីសង្ឃឹមអើតែគេជឿព្រះអង្គរកឱកាសបម្រើគេផងបើស្រឡាញ់តែអ្នកមានក្តីសង្ឃឹមចុះអ្នកអត់សង្ឃឹមអត់ស្រឡាញ់យ៉ាងម៉េចក្តីស្រឡាញ់វាជាផ្លែនៃព្រះវិញ្ញាណយីមផ្លែព្រះវិញ្ញាណបើស្រឡាញ់តែប្រពន្ធយើងមួយបងស្រឡាញ់តែអូនម្នាក់ក្តឹបសំញឹមស្រឡាញ់ក្តឹបក្តឹបស្រឡាញ់ខ្លះមានតែក្តឹបហ្នឹងតែប៉ុណ្ណឹងអញស្រឡាញ់តែអូនមួយបងស្រ
្រញឹងខ្ចីស្រីឡាញ់តែជាខ្ចីផ្លែដល់យើងស្រឡាញ់ទាំងក្រុមនំដតៃទៀតវាសកីលអចាស់ស្រញឹងខ្ញុំចាស់ហើយស្រឡាញ់ទាំងជនជាតិដតៃទៀតវាស្រកីលហើយស្រឡាញ់ទាំងខ្មាំងសត្រូវវាទុំហើយបើយើងនៅស្រឡាញ់តែក្តីសង្គមនៅរស់វានៅតែខ្ចីក្តាប់ខ្ចីក្តាប់តែប៉ុណ្្នឹងផ្លែនឹងវាអត់ធំជាងនឹងអាមែនទេបាត់កម្ពីថាចូលថែរសាក្រុមអ្នកជឿទាំងមូលប៉ុន្តែមុនថែរសាគេសូមមើលស្រែយើងសិនទទួលបានទេថ្ងៃនេះទទួលបានទេសង់ក្រុមជំនុំដែលឥតមានកំកំពែងតោះព្រោះព្រះវិញ្ញាណដ៏ប្រសិទ្ធបានទុកដាក់ឲ្យបងប្អូនធ្វើជាអ្នកទទួលខុសត្រូវជា overseer ណាជាអ្នកមើលខុសត្រូវដើម្បីបងប្អូនថែរសាក្រុមជំនុំរបស់អ្នកណាព្រះជាម្ចាស់សំសួរសំណួរមួយសាក់ល្បងក្រុមជំនុំក្តីសង្គមដែលរស់ក្នុងប្រទេសជារបស់អ្នកណាបបព្រះជាម្ចាស់ខ្លះថាបោះគូបានណាបាសហើយបោះគូបានបាសព្រះយេស៊ូវដើរទូស្អីសត្វនេះហើយជាពិសេសឋានៈប្រយ័ត្នមែនទែនខ្លះខ្ញុំជាគ្រូគង្វាលប្រមុខបើយើងប្រមុខប្រែតាក្បាលចុះព្រះយេស៊ូវធ្វើអីបើយើងឡើងទៅក្បាលក្រុមជំនុំបាត់ហើយព្រះយេស៊ូវធ្វើអីស្ដាប់តនហ្នឹងឯនេះតោះទៅទៀតដើម្បីបងប្អូនថែរក្សាក្រុមជំនុំរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានលួចយកមកដោយសារលោហិតរបស់ព្រះអង្គផ្ទាល់ធីម៉ូថេខ្សែទី1ពុ3ខ15ក៏ប៉ុន្តែបើខ្ញុំក្រមដល់សម្បត្តិនេះនឹងជួយអ្នកដឹងថាត្រូវប្រព្រឹត្តយ៉ាងណាក្នុងដំណាក់របស់ព្រះជាម្ចាស់គឺក្នុងក្រុមជំនុំរបស់ព្រះដ៏មានព្រះជន្មឬ